បន្ទាប់ពីទើបបើកលក់គម្រោង TIA City នៅជិតព្រលានយន្តហោះថ្មី នៅពេលនេះក្រុមហ៊ុន OCIC របស់លោកអ្នកឧកញ៉ាប៉ុងខៀវសែកំពុងត្រៀមបើកលក់គម្រោងដីឡូថ្មីមួយទៀតនៅក្នុងទីក្រុងរណបជ្រោយចង្វា ដែលជាគម្រោងអភិវឌ្ឍដ៏ធំបំផុតមួយក្នុងចំណោមគម្រោងធំៗកំពុងលូតលាស់ជាច្រើនផ្សេងទៀតរបស់ OCIC។ គម្រោងដីឡូមានទីតាំងនៅក្បែរសាកលវិទ្យាល័យ Camtech នេះមានដីឡូខ្នាតផ្ទះអាជីវកម្មនិងខ្នាតវីឡា ហើយមានតម្លៃចាប់ពី80,000ដុល្លារជាងឡើងទៅ និងស្ថិតលើមហាវិថី OCIC ត្រឹមតែ5នាទីពីគល់ស្ពានជ្រោយចង្វា និងហ៊ុំព័ទ្ធដោយស្ថាប័នរដ្ឋធំៗដូចជាអគ្គនាយកដ្ឋានពន្ធដារ សាលាជាតិគយ សាលាយុត្តិធម៌ សហភាពសហព័ន្ធយុវជនកម្ពុជា និងមន្ទីរសាធារណការនិងដឹកជញ្ជូនជាដើម។ កត់សម្គាល់ថា OCIC គឺជាក្រុមហ៊ុនអភិវឌ្ឍអចលនទ្រព្យនិងសាជីវកម្មពហុវិស័យធំបំផុតមួយនៅកម្ពុជា ដែលត្រូវបានបង្កើតឡើងដោយលោកអ្នកឧកញ៉ាប៉ុងខៀវសែតាំងពីឆ្នាំ2000 ចាប់ផ្ដើមអភិវឌ្ឍពីគម្រោងបុរីលំនៅឋាន ផ្ទះល្វែង អគារខុនដូ ទីក្រុងរណបធំៗ រហូតដល់ព្រលានយន្តហោះអន្តរជាតិលំដាប់ពិភពលោក។ ដោយឡែកទីក្រុងរណបជ្រោយចង្វាក៏ជាគម្រោងអភិវឌ្ឍដ៏ធំបំផុតមួយរបស់ OCIC ដែរ ហើយជាមួយបទពិសោធន៍ជាង2ទសវត្សរ៍និងទំនុកចិត្តខ្ពស់នៅក្នុងទីផ្សារ ក្រុមហ៊ុន OCIC បានអភិវឌ្ឍទីក្រុងរណបជ្រោយចង្វាឲ្យក្លាយជាមជ្ឈមណ្ឌលពាណិជ្ជកម្មចម្រុះប្រចាំតំបន់ផ្លូវជាតិលេខ 6A ខណៈគម្រោងពាណិជ្ជកម្មជាច្រើនប្រភេទត្រូវបានសាងសង់រួចរាល់ រាប់ចាប់ពីផ្ទះអាជីវកម្ម អគារពាណិជ្ជកម្មទំនើប រហូតដល់ឃ្លាំងចែកចាយទំនិញ។ នៅខាងក្នុងទីក្រុងរណបមានទំហំប្រមាណ300ហិកតានេះ មានហេដ្ឋារចនាសម្ព័ន្ធសម្បូរបែបសាងសង់រួចរាល់ ខណៈស្ថាប័នរដ្ឋនិងឯកជនក៏បាននឹងកំពុងបោះទីតាំងរបស់ខ្លួននៅក្នុងទីក្រុងរណបជ្រោយចង្វាកាន់តែច្រើនដែរ រួមមានសាលារៀន ផ្សារ ភោជនីយដ្ឋាន សាលពិព័រណ៍ សួនកម្សាន្ត និងអាជីវកម្មចម្រុះ គឺមាននៅទីនេះស្រាប់ ដែលបង្កើតនូវការគាំទ្រនិងងាយស្រួលដល់សកម្មភាពរស់នៅ ធ្វើការ និងប្រកបអាជីវកម្ម។ ចំពោះគម្រោងដីឡូថ្មីកំពុងត្រៀមដាក់លក់ខាងលើ បើតាម OCIC គឺដើម្បីបំពេញនូវតម្រូវការទីផ្សារបច្ចុប្បន្នបន្ថែមដល់អតិថិជនទូទៅ ពាណិជ្ជករ និងអ្នកវិនិយោគ ដែលកំពុងស្វែងរកឱកាសបណ្ដាក់ទុនក្នុងអចលនទ្រព្យនៅក្នុងតំបន់ដែលមានសក្តានុពលខ្ពស់ក្នុងក្រុងភ្នំពេញ។ ដូច្នេះលោកអ្នកដែលកំពុងស្វែងរកឱកាសវិនិយោគមុនគេ និងឱកាសជ្រើសរើសទីតាំងល្អៗ គួរប្រញាប់អញ្ជើញទៅសាកសួរព័ត៌មានជាមួយផ្នែកលក់និងសិក្សាបន្ថែមជាមួយក្រុមហ៊ុន។ អតិថិជន20នាក់ដំបូងនឹងទទួលបានលក្ខខណ្ឌពិសេស រួមមានបង់ប្រាក់មុនតិច បង់ប្រចាំខែទៀត បង់ឥតការប្រាក់មានរយៈពេលវែង ផ្ដល់ជូនបានកម្មសិទ្ធិ100% និងកាន់តែពិសេសក៏មានការប្រឹក្សាយោបល់ជាមួយស្ថាបត្យករនិងវិស្វករជំនាញពីក្រុមហ៊ុន OCIC ថែមទៀត។ គម្រោងដីឡូនេះនឹងបើកលក់ private sale មុនថ្ងៃទី13ខែមិថុនាឆ្នាំ2025ឆាប់ៗនេះ នៅទីតាំងគម្រោងវីឡាជ្រោយចង្វា Garden ផ្ទាល់។ សម្រាប់លោកអ្នកដែលមានចំណាប់អារម្មណ៍ អាចអញ្ជើញទៅកាន់ការិយាល័យលក់ផ្ទាល់នៅទីក្រុងរណបជ្រោយចង្វា ឬតាក់ទងតាមលេខទូរស័ព្ទខាងក្រោម។